សួស្តីបងប្អូនទាំងគ្នាបាទស្វាគមន៍មកកាន់ Channel Team Block KA ត្រឡប់វិញជាមួយនឹងវីដេអូថ្មីបាទចំណុចវីដេអូនេះគឺខ្ញុំធ្វើការបង្ហាញជូនបងប្អូនទាំងគ្នាទាក់ទងជាមួយនឹងការទស្សនានៅខ្សែភាពយន្តថ្មីថ្មីទៀតហើយបាទអញ្ចឹងមុននឹងចូលដល់វីដេអូនឹងបងប្អូនទាំងគ្នាមកថ្មីអត់តមិនចុច Subscribe នៅ Channel Team Block KA បងប្អូនទាំងគ្នាជួយបាទចុច Subscribe នេះមួយមកដាក់រូបកណ្ដឹងផងដើម្បីទៅវិញនៅវីដេអូថ្មីថ្មីបាទជារៀងរាល់ថ្ងៃទាក់ទងជាមួយចំណេះដឹងនិងការកំសាន្តផងដែរពី Team Block KA បាទអញ្ចឹងនៅវីដេអូនេះគឺខ្ញុំបង្ហាញតកតងជាមួយនឹងការទស្សនានៅខ្សែភាពយន្តមកថ្មីថ្មីខ្មែរថៃឥណ្ឌាបាទកូរ៉េគឺដូចជាចិនបាទបងប្អូនអ្នកនេះដែលចូលចិត្តតាមបានទស្សនានៅខ្សែភាពយន្តបាទបាទក៏មានតួល្បីល្បីស្អាតស្អាតល្បីល្បីបាទប្រចាំឆ្នាំបាទ2021នេះផងដែរបាទគឺល្អល្អមើលតែម្ដងបាទគឺនិយាយជាភាសាខ្មែរបាទសម្លេងច្បាស់ HD តែម្ដងហើយមើលអត់ដាច់ភាគទេបាទចឹងសម្រាប់សភាពប្រសភាពនៃយើងដែលចូលចិត្តតាមដានទស្សនានៃខ្សែភាពយន្តភាគបាទទាំងអស់ហ្នឹងបាទបងប្អូនអាចចូលមកទស្សនានៅលើបាទផ្នែកកំសាន្តបានបាទ .net បាទអញ្ចឹងបងប្អូនទាំងអស់គ្នាដែលបាទអត់ទាន់ដឹងតកតងជាមួយនឹងការទស្សនានៃខ្សែភាពយន្តបងប្អូនមើលវីដេអូនេះបាទបងប្អូនអាចជួយ like ម្នាក់មួយទៅដើម្បីឲ្យប៉ាងទៅបងប្អូនដទៃទៀតគាត់នឹងបានឃើញនៅវីដេអូហ្នឹងណាបាទបាទអូខេបើអញ្ចឹងមានខ្សែភាពយន្តភាគចិនបាទភាគថៃបាទកូរ៉េឥណ្ឌានិងខ្មែរផងដែរបាទគឺមានបាទទាំងអស់តែម្ដងបាទអញ្ចឹងខ្ញុំតែងតែធ្វើការបង្ហាញនៅបើ website ជាច្រើនមែនទែនសម្រាប់ទៅដល់បងប្អូនអ្នកគ្នាដែលចូលចិត្តតាមដានទស្សនានៅខ្សែភាពយន្តភាគបាទគឺមើលអត់ដាច់ភាគទេបងប្អូនអ្នកគ្នាគឺបញ្ជាក់បងប្អូនអញ្ចឹងបាទគឺមើលដាច់ភាគតែគឺមានខ្សែភាពយន្តច្រើនមែនទែនបាទសត្វតួល្បីល្បីបាទស្អាតស្អាតបាទតើតូនជាមួយនឹងកម្រិតបាទវីដេអូ HD តែម្ដងបាទសម្លេងច្បាស់បាទបាទគឺមានរាប់រយរាប់ពាន់រឿងបាទនៅក្នុងហ្នឹងបាទបាទអញ្ចឹងបងប្អូនអាចចូលមកទស្សនាបានដោយសេរីតែម្ដងបាទអូខេអញ្ចឹងខ្ញុំសូមបញ្ចប់តែប៉ុណ្ណឹងបាទសម្រាប់បងប្អូនអ្នកគ្នាដែលចង់បើចេះរកលុយជាមួយនឹង YouTube បាទចង់មានចំណេះមានជំនាញមួយច្បាស់លាស់តើតូនជាមួយនឹងការរកលុយបាទនៅ YouTube បាទបងប្អូនអាចសិក្សាជាមួយនឹង Team Blogger បានបាទរកបានច្រើនច្រកច្រើនផ្លូវបាទអំពី YouTube បាទលេខទូរស័ព្ទតំណងបាទ0968289409ឬតាមរយៈ Facebook Page Team Blogger បាទអញ្ចឹងខ្ញុំសូមបញ្ចប់វីដេអូប៉ុណ្ណឹងបាទអរគុណច្រើន